Ất khai bám, xôm bây tại tù rửa sắp rõ bọc bè xong có lùi đài. Chân sang sai mẹ nẹ trở bàn xe mặt cách nô cổ bá này ạ thị gà ra than nô cổ bá sẽ rộp cảnh điếng, khuất khuôn cao thư vơ sẽ cảm ập hiếp lùi tù rửa sắp đáy rõ bọc bè xong, bè niêm khai sụn chắn, công nơ vô tếp xa nì giá, thật nơ phùm xa, khùm xa sẽ rộp cảnh điếng khai bồ sán, hơi dọc tờ lúa, dọc lôi chạy ọ. ប្រតិបត្តិការបង្ក្រាបនេះធ្វើឡើងនៅវេលាម៉ោង17:30នាទីថ្ងៃទី4ខែកក្កដាឆ្នាំ2021លោកវរៈសេនីយ៍អៃអ៊ុនស៊ីអធិការនៃអធិការដ្ឋាននគរបាលស្រុកកណ្ដៀងបានឲ្យដឹងថាក្រោយទទួលបានការផ្ដល់ព័ត៌មានពីព្រះតេជគុណព្រះនាមខៃសុចាន់មានព្រះជន្មដល់6វស្សាគង់នៅវត្តខាងលើថាមានជន្មមិនស្គាល់អត្តសញ្ញាណចូលលួចទូរស័ព្ទដៃរបស់ព្រះអង្គមួយគ្រឿងម៉ាក់វីវ៉ូពណ៌ទឹកសមុទ្រដែលបាន ដែលបានដាក់បញ្ចូលថ្មទុកនៅក្នុងកុដកម្លាំងប៉ោះបានធ្វើការស្រាវជ្រាវកំណត់មុខសញ្ញារួចនាំឈ្មោះវ៉ាឃីមភេទប្រុសអាយុ18ឆ្នាំមកសាកសួរយកចម្លើយអធិការបានបន្តថាជនសង្ស័យឈ្មោះវ៉ាឃីមបានសារភាពថានៅវេលាម៉ោង11:00នឹងនាទីនេះថ្ងៃទី4ខែកក្កដាឆ្នាំ2021ពេលព្រះសង្ឃឡើងទៅឆាន់នៅសាលាឆាន់ខ្លួនបានលបលួចឡើងយកទូរស័ព្ទដៃមួយគ្រឿងម៉ាកដូចខាងលើនៅកុដរបស់ព្រះសង្ឃឈ្មោះខៃសុចាន់ពិតប្រ
tinh can tu the sam, nung chum knife, same saint tin, ra hot dal ah. Pachaban smatakat ban nom cluon chun sang sai mok antikaratan, damp bay bumping the day with tea bun tall.